ដើម្បីបានជីវិតអមតៈគាត់សុខចិត្តបោះបង់ព្រលឹងហើយបណ្ដោយឲ្យក្រមួនរលីចូលជាមួយខ្លួនតែតម្លៃដែលត្រូវបង់គឺត្រូវជន់ជាតិដើមបណ្ដាសាមិនឲ្យចាក់ចេញពី Amazon ជារៀងរហូតប្រព័ន្ធឆ្នាំមកនេះពេលវេលាបានបំផ្លាញរូបកាយពួកគេអស់ហើយសូម្បីតែព្រលឹងក៏ត្រូវសត្វចម្លែកក្នុងព្រៃជ្រៅបំពុលដែរបើចង់បំបត្តិបណ្ដាសានេះពួកគេត្រូវតែរកប្រាសាទព្រះច័ន្ទដែលលាក់ក្នុងវាលភក់ឲ្យឃើញគេថារាល់ពេលមានច័ន្ទគ្រាសដើមឈើស្ងួតក្នុងប្រាសាទនឹងរស់ឡើងវិញហើយរីកផ្កាចម្លែកបើបានញ៉ាំហើយអាចធ្វើឲ្យឆ្អឹងដុះសាច់វិញបានហើយព្យាបាលជំងឺគ្រប់យ៉ាងរាប់ពាន់ឆ្នាំមកនេះអ្នកផ្សងព្រេងគ្រប់រូបសុទ្ធតែចង់រកដើមឈើពិសិដ្ឋនេះក្នុងនោះក៏មានវីរបុរសរឿងព្រេងនិទានមកពីអេស្ប៉ាញឈ្មោះ Rode Achille ដែរដោយសារកូនស្រីកើតជំងឺធ្ងន់ធ្ងរឃើញថាគ្មានសង្ឃឹមនោះទេបុរសនោះក៏សន្យានៅក្បែរគ្រែថាមិនថាយ៉ាងណាគាត់នឹងយកទឹកភ្នែកព្រះច័ន្ទពី Amazon មកវិញដើម្បីឲ្យកូនស្រីបានរត់លេងក្រោមពន្លឺថ្ងៃម្ដងទៀតជាមួយនឹងជំនឿនេះពួកគេបានជំនះរលកសមុទ្រតែមិននឹកស្មានថាត្រូវជាប់គាំងនៅទន្លេ Amazon ដែលស្មុគស្មាញនោះទេទោះបីក្នុងព្រៃមានគ្រោះថ្នាក់ច្រើនយ៉ាងណាក៏មិនអាចផ្លាស់តួការតាំងចិត្តរបស់ពួកគេបានដែរដើម្បីជួយមិត្តភក្តិសង្គ្រោះកូនស្រីឲ្យបានឆាប់បងឆាងក៏ដើរតាមក្រុមស្វែងរកគ្រប់ទន្លេក្នុង Amazon ថែមទាំងបានគូសផែនទីលម្អិតដោយផ្ទាល់ដៃទៀតផងតែទោះជាយ៉ាងនេះក្តីពួកគេនៅតែរកមិនឃើញអ្វីសោះប្រៃហាក់ដូចជាមិនស្វាគមន៍អ្នកឈ្លានពានទាំងនេះទេពួកគេបានបន្តឆក់យកជីវិតមនុស្សជាច្រើនតែសម្រាប់អាជីលេវិញបើរកទឹកភ្នែកព្រះច័ន្ទមិនឃើញជួយកូនស្រីមិនបានជីវិតគេក៏គ្មានន័យដែរពេលបុរសនោះដួលទៅលើដីដោយមិនអស់ចិត្តអ្នកថែរក្សាដើមឈើពិសិដ្ឋហរំជួលចិត្តនឹងការតស៊ូរបស់គេក៏បាននាំអ្នកនៅរស់រានមានជីវិតប៉ុន្មានអ្នកទៀតត្រឡប់ទៅភូមិវិញហើយប្រើទឹកភ្នែកព្រះច័ន្ទព្យាបាលជំងឺទាំងអស់លើខ្លួនពួកគេពេលឃើញការទាំងនោះមានអភូតហេតុអាជីលេក៏អស់ការអត់ធ្មត់ហើយចង់ជួយកូនស្រីឲ្យបានឆាប់ដូច្នេះហើយគេក៏បានទារវត្ថុស័ក្តិសិទ្ធិដែលកត់ត្រាទីតាំងប្រាសាទពីមេកុលសម្ព័ន្ធដោយគ្មានសុជីវធម៌ថែមទាំងគំរាមឲ្យគេនាំខ្លួនទៅរកមន្តអាគមទៀតផងក្រោយពីមេកុលសម្ព័ន្ធបដិសេធអាជីលេក៏បាត់បង់ស្មារតីភ្លាមហើយបែរជាលើកដាវកាប់អ្នកមានគុណទៅវិញក្នុងគ្រាអាសន្នកូនស្រីមេកុលសម្ព័ន្ធក៏ប្រញាប់យកវត្ថុស័ក្តិសិទ្ធិរត់គេចពីទីនេះតែត្រូវរោតអាជីលេដែលខឹងឡើងក្រហមភ្នែកស្ទាក់ផ្លូវបាត់បងឈៀងទ្រាំមិនបាននឹងទង្វើប្លន់របស់បងប្អូនល្អក៏ប្រញាប់រត់ទៅខាត់តែមិននឹកស្មានថាត្រូវគេចាត់ទុកជាជនក្បត់ហើយត្រូវគេកាប់ចំកន្លែងសំខាន់មួយដាវសោះឃើញពួកអកតញ្ញូទាំងនេះដុតសម្លាប់ប្លន់នៅក្នុងភូមិមេកុលសម្ព័ន្ធក៏ប្រឹងអស់ពីកម្លាំងអានមន្តអាគមដាក់បណ្ដាសាពួកអ្នកខាងក្រៅទាំងនេះមិនឲ្យចាក់ចេញពី Amazon អស់មួយជីវិតតែពេលនោះបងឈៀងក៏ញាប់អើពេលដឹងថាដោយសារតែបានលេបការវេទមន្តពួកគេសុទ្ធតែបានខ្លាយជាអមតៈនេះក៏ធ្វើឲ្យអាជីលេដែលជាប់នៅទីនេះកាន់តែស្អប់គេពេលរកបងឈៀងឃើញត្រូវគេចាប់8ដងដើម្បីគេចផុតពីវាសនាដែលត្រូវគេសម្លាប់រាល់ថ្ងៃបងឆាំងបានរៀបអន្ទាក់ដោយចិត្តណាដើម្បីលបួងអាជីលេនិងបាក់ពួករបស់គេឲ្យធ្លាក់ចូលទៅក្នុងរណ្ដៅជ្រៅមួយព្រៃឈើមិនអាចអូសពួកគេចូលទៅក្នុងទន្លេ Amazon បានទេដូច្នេះហើយវាបានលូកវល់រំមនុស្សទាំងអស់ជាប់ហើយបិទបាំងពួកគេនៅក្នុងរូបសំណាកថ្មពេលវេលាដ៏យូរអង្វែងបានបំផ្លាញរាងកាយរបស់ពួកគេឥតឈប់ឈររហូតដល់ព្រលឹងរបស់ពួកគេត្រូវបានសត្វគ្រប់ប្រភេទសៀលួយហើយក្លាយទៅជាបិសាចទាំងស្រុងចំណែកបងឆាំងវិញបានឆ្លៀតពេលនេះសាងសង់ទីក្រុងតូចមួយនៅក្បែរនោះនៅពេលដែលអ្នកស្រុកបរទេសកាន់តែច្រើនឡើងគាត់ក៏ចាប់ដើមសាងសង់កប៉ាល់ទេសចរផ្ទាល់ខ្លួនហើយដាក់ឈ្មោះវាថាទេពធីតាពន្លឺព្រះច័ន្ទគាត់ចង់ស្វែងរកគ្រប់ទន្លេទាំងអស់នៅ Amazonរហូតដល់រកឃើញទីតាំងប្រាសាទដើម្បីបំបត្តិបណ្ដាសាគួរឲ្យសោកស្ដាយគ្មានតម្រុយជីវសាស្ត្រណាមួយទេបងឆាំងមិនអាចរកឃើញអ្វីបន្តិចសោះក្នុងភាពអស់សង្ឃឹមគាត់ក៏ត្រូវបង្ខំចិត្តទទួលយកវាសនារបស់ខ្លួននៅតំបន់ Amazon គាត់បានក្លាយជាមេក្រុមម៉ាហ្វីយ៉ាម្នាក់រហូតដល់ថ្ងៃមួយស្ត្រីជនជាតិអង់គ្លេសម្នាក់បានមករកគាត់ចង់ជួលបងឆាំងឲ្យទៅជ្រៅក្នុងវាលភក់ដើម្បីស្វែងរកទឹកភ្នែកព្រះច័ន្ទពេលឃើញនាងយកផែនទីដែលគាត់បានគូរតាំងពីច្រើនរយឆ្នាំមុនមកបង្ហាញបងឆាំងក៏ផ្ទុះសំណាយភ្លាមហើយណែនាំនាងថាកុំតាមរកទេវកថាដែលគ្មានការពិតនោះអីតែមិននឹកស្មានថាក្នុងពេលសន្ទនាគាត់ក៏បានចាប់អារម្មណ៍ដោយចៃដន្យថាស្ត្រីនោះពាក់វត្ថុស័ក្តិសិទ្ធិដែលមានកត់ត្រាតម្រុយប្រាសាទនៅរបស់នាងដូច្នេះហើយគាត់ក៏បានបដូរចិត្តភ្លាមហើយយល់ព្រមនាំនាងឆ្លងកាត់វាលភក់មរណៈប៉ុន្តែពេលដែលគ្រប់គ្នាកំពុងរៀបចំឧបករណ៍ដើម្បីចេញដំណើរស្រាប់តែនាវាមួយទឹកដ៏ធំមួយបានលេចចេញពីផ្ទៃទឹកមកហើយមនុស្សម្នាក់នេះគឺជារាជវង្សអាឡឺម៉ង់ដែលចង់រកទឹកភ្នែកព្រះច័ន្ទដូចគ្នាដើម្បីរឿងនេះគាត់បានចំណាយលុយច្រើនដើម្បីលួចវត្ថុស័ក្តិសិទ្ធិនោះចេញពីសាមន្ទីរគាត់ចង់ប្រើទឹកភ្នែកព្រះច័ន្ទដើម្បីបង្កើតកងទ័ពអមតៈមួយដើម្បីផ្លាស់ប្ដូរសង្គ្រាមលោកលើកទី1និងគ្រប់គ្រងពិភពលោកទាំងស្រុងតែមិននឹកស្មានថាបណ្ឌិតលីលីដែលចង់រកការវេទមន្តដើម្បីជួយមនុស្សជាបែជាទៅដល់មុនទៅវិញបុរសនោះខឹងខ្លាំងណាស់ក៏បញ្ចេញនាវាមួយទឹកប្រដាប់អាវុធរបស់ខ្លួនហើយបាញ់ស្រោចទៅលើកប៉ាល់ចាស់របស់បងឈៀងគ្រាន់តែលេចពួកគេទៅគឺអាចយកវត្ថុស័ក្តិសិទ្ធិមកវិញបានហើយចាស់ចៅអូយឈួតហើយយើងនឹងបំផ្ទុះវាឲ្យខ្ទេចលាហើយបាញ់ឃើញពួកគេបាញ់កាំភ្លើងធំមកលើខ្លួនបងឈៀងក៏ប្រថុយប្រថានបង្កើនល្បឿនពេញទំហឹងហើយបើកទៅកាន់ច្រាំងទួយ៉ាងលឿនកប៉ាល់ក៏លោតឡើងតាមកម្លាំងនៃជីវភាពហើយគេចពីក្របបែកបានយ៉ាងគ្រោះថ្នាក់ពេលនោះពួកគេទើបអាចរត់គេចខ្លួនបានចំណែកខ្សែដែកដែលរបូតចេញពីទំពក់ក្នុងទឹកក៏បានរុំជាប់នឹងកង្ហានាវាមួយទឹកនោះតែម្ដងធ្វើឲ្យនាវាមួយទឹកដ៏ធំនោះជាប់គាំងភ្លាមដោយគិតថាតំបន់ទឹក Amazon មានដៃទន្លេរាប់មិនអស់ការរកបណ្ឌិតលីលីដែលយកវត្ថុស័ក្តិសិទ្ធិទៅគឺមិនមែនជារឿងងាយស្រួលឡើយដោយអស់សង្ឃឹមព្រះអង្គម្ចាស់អាឡឺម៉ង់ក៏សម្រេចចិត្តពួកគេទៅសួរសុខទុក្ខវីរបុរសម្នាក់ដែលជាលោករ៉ូតអាជីលេដែលត្រូវគេឃុំឃាំងក្នុងរណ្ដៅជ្រៅរាប់រយឆ្នាំមកហើយមន្ត្រីអាឡឺម៉ង់បានយកទឹកទន្លេ Amazon ស្រក់លើរូបសំណាកហើយភ្លាមនោះក៏បានដាស់បិសាចដែលកំពុងដេកលក់ឲ្យភ្ញាក់ឡើងមើលអ្នកណាគេមកទីនេះវីរបុរសក្នុងរឿងព្រេងនិទានមកដល់ហើយទឹកភ្នែកព្រះច័ន្ទអាចបំបត្តិបណ្ដាសារបស់ឯងបានហើយដោះលែងឯងឲ្យរួចផុតពីព្រៃនេះឯងចង់បានខ្ញុំត្រូវការគោលបំណងរបស់ពួកគេទាំងពីរគឺដូចគ្នាគឺដើម្បីស្វែងរកទឹកភ្នែកព្រះច័ន្ទក្នុងរឿងព្រេងនិទានដូច្នេះហើយពួកគេក៏បានព្រមព្រៀងគ្នាភ្លាមដើម្បីរួមដៃគ្នាដណ្ដើមវត្ថុស័ក្តិសិទ្ធិពីបណ្ឌិតលីលីមកវិញពេលមន្ត្រីអាឡឺម៉ង់ចុចឧបករណ៍បំទុះទំនប់ដែលបិទផ្លូវទឹកក៏ត្រូវបំទុះបែកឃ្លីភ្លាមទឹកហូរយ៉ាងគំហុកក៏ហូរចូលទៅក្នុងរូងភ្នំរាងកាយស្ងួតហួតហែងរបស់បិសាចក៏ទទួលបានសារធាតុចិញ្ចឹមយ៉ាងលឿនហើយទីបំផុតក៏បំបែកត្រាបានពួកវាបានប្រមូលផ្ដុំគ្នាយឺតក្នុងព្រៃហើយប្រើឃ្មុំជាកងឆ្លប់ការមិនយូរប៉ុន្មានក៏រកឃើញដានជើងរបស់ឈៀងគឺនិងអ្នកដទៃទៀតនៅពេលនោះបណ្ឌិតលីលីដោយមានជំនួយពីមេកុលសម្ព័ន្ធជនជាតិដើមក៏បានកំណត់ទីតាំងពិតប្រាកដនៃប្រាសាទបានតែមិនទាន់បានចេញដំណើរផងគ្រោះថ្នាក់ក៏បានមកដល់ដោយស្ងាត់ទៅហើយឃើញបិសាចកង្កែបវីប្រហារមុនគេដោយប្រើភូសម្លាប់ឆ្មាំចំណែកបិសាចដើមឈើក៏ឆ្លៀតឱកាសលុបវីប្រហារសម្លាប់ទីហ៊ានយាមល្បាតដោយស្ងាត់ស្ងៀម
គេមិនលាក់បាំងខ្លួនឯងទេទុកឲ្យខ្លួនដែលផ្សំឡើងពីសរសៃក្តៅរាប់មិនអស់លេចមុខនៅក្នុងគោលសម្ព័ន្ធនោះពួកអ្នកស្រុកបានគ្រវីដាវមុតព្យាយាមសម្លាប់បិសាចនៅពីមុខប៉ុន្តែមិននឹកស្មានថាត្រង់មុខរបួសរបស់អាជីលេបែរជាមានពស់បៃតងមួយក្បាលលូនចេញមកសោះមួយរំពេចវាបានឆក់យកជីវិតបុរសនោះទៅបាត់សូម្បីតែបងឈៀងទាំងពីរនាក់ក៏ត្រូវគេបិទផ្លូវដែរឃើញថាចិត្តស្លាប់នៅទីនេះហើយសំណាងល្អក្នុងគ្រាអាសន្នពួកអ្នកស្រុកបានសម្រុកចូលដើម្បីទិញពេលវេលាបងឈៀងទាំងពីរនាក់ទើបរកឱកាសបានហើយបាត់ផ្លូវរត់គេចខ្លួនតែវិញ្ញាណរបស់អាជីលេត្រូវបានសរសៃក្តៅសៀលលួយបាត់ទៅហើយសូម្បីតែកម្មបិទខ្លីដែលគេបោះចេញក៏អាចខ្លាចជាពស់វិញបានដែរបងឈៀងឃើញដូច្នោះក៏ប្រញាប់ជន់សម្លាប់វាភ្លាមពេលងើបមុខឡើងវិញស្រាប់តែឃើញបណ្ឌិតលីលីត្រូវបានបិសាចដើមឈើរំពាត់ជុំវិញដោយអស់សង្ឃឹមគាត់ក៏គ្រវីពូថៅក្នុងបំណងជួយសង្គ្រោះអ្នកម្ខាងទៀតតែបែរជាចៃដន្យឲ្យទៅដាស់បិសាចដើមឈើដែលកំពុងលាក់ខ្លួនឲ្យភ្ញាក់ទៅវិញដើម្បីជួយបណ្ឌិតលីលីឲ្យមានពេលរត់គេចបងឈៀងក៏បង្ខំចិត្តសម្រុកចូលទៅប្រយុទ្ធជាមួយបិសាចដើមឈើតែនៅពេលនោះបិសាចភពនិងមនុស្សឃ្មុំក៏បានមកដល់សមរភូមិក្នុងពេលតែមួយពួកអ្នកស្រុកដែលជាមនុស្សធម្មតាមិននឹងទៅជាគូប្រកួតនឹងគេកើតមិនយូរប៉ុន្មានក៏ស្លាប់បន្តគ្នាឃើញស្ថានភាពប្រែជាធ្ងន់ធ្ងរបណ្ឌិតលីលីក៏ប្រញាប់ចាប់កាន់គប់ភ្លើងហើយដោយមានការសហការពីបងឈៀងគាត់ក៏បានដុតទឹករបស់បិសាចភពឲ្យស្ងួតទើបអាចរួចផុតពីការយាយីរបស់ពួកវាបានមួយរយៈប៉ុន្តែបិសាចឃ្មុំដែលត្រូវប្រឈមមុខបន្ទាប់គឺគ្មានចំណុចខ្សោយតតែសោះសម្រាប់វាទៅបិសាចឃ្មុំគាត់ហែកវត្ថុស័ក្តិសិទ្ធិពីបណ្ឌិតលីលីចេញហើយបោះវាទៅឲ្យឡាស៊ីលេភ្លាមពេលឃើញគ្រប់គ្នាសម្រាប់គោលដៅហើយបិសាចសិភៅក៏លុកមេឃឈើលើកអាជីលេឡើងលើអាកាសរួចត្រៀមដកថយពេលឃើញដូច្នោះបងឈៀងក៏ប្រញាប់តាមពីក្រោយចង់ដណ្ដើមរបស់នោះតែមិននឹកស្មានថាត្រូវគេបកដាវមកចាក់ចំបេះដូងសោះឃើញបិសាចនោះក្រអឹកក្រទុំពេកបងឈៀងក៏សម្រេចចិត្តលះបង់ឲ្យដាវចាក់ទម្លុះខ្លួនហើយឆ្លៀតឱកាសមុនធ្លាក់ចុះទៅក៏ឆក់យកវត្ថុស័ក្តិសិទ្ធិនោះបានបន្ទាប់មកគាត់ក៏បោះទៅឲ្យបណ្ឌិតលីលីរីឯខ្លួនឯងក៏ធ្លាក់ចូលទៅក្នុងជ្រោះជ្រៅទៅបងប្អូនទាំងពីរមិនបានគិតច្រើនទេក៏កាត់ខ្សែពូភ្លាមហើយប្រើទូកកាណូតជាកន្លែងទប់លំនឹងរួចចុះដល់ដីដោយជោគជ័យមេកូសម្ព័ន្ធដឹងពីចំណុចខ្សោយរបស់អាជីលេទៅនាំបណ្ឌិតលីលីរត់ចូលទៅក្នុងព្រៃជ្រៅបាត់ទៅព្រោះបើបិសាចទាំងនោះចេញផុតពីទន្លេហើយពួកវានឹងត្រូវបណ្ដាសាវីបកវិញហើយធ្លាក់ចូលជ្រោះជ្រៅដែលតាមការណែនាំរបស់គេបណ្ឌិតលីលីទើបអាចរួចផុតពីការយាយីរបស់បិសាចបានតែពេលគាត់គិតថាបងឈៀងបានលះបង់ជីវិតដើម្បីអ្នករាល់គ្នាទៅហើយស្រាប់តែឃើញគេរស់ឡើងវិញនៅមាត់ទន្លេសោះពេលដឹងថាបងឈៀងមានរូបកាយអមតៈបណ្ឌិតលីលីក៏ភ្ញាក់ផ្អើលយ៉ាងខ្លាំងដើម្បីជួយគេឲ្យរួចផុតពីបណ្ដាសាអមតៈគាត់ក៏ឲ្យមេគោលសម្ព័ន្ធនាំប្អូនប្រុសដែលបាក់ជើងនោះចេញទៅមុនរីឯខ្លួនឯងវិញក៏ទៅជាមួយបងឈៀងដល់កន្លែងលាក់ខ្លួនរបស់វិហារព្រះច័ន្ទពេលបណ្ឌិតលីលីប្រឹងជន់យន្តការឈើបុរាណស្រាប់តែរចនាសម្ព័ន្ធភូមិសាស្ត្រក៏ប្រែប្រួលភ្លាមហើយបឺតយកទឹកជ្រុះពីលើក្បាលអស់រលីងទ្វារទឹកខាងក្រោមបានបើកយឺតហើយកម្រិតទឹកក៏ស្រកចុះយ៉ាងលឿនគួរឲ្យកត់សម្គាល់មិនយូរប៉ុន្មានប្រាសាទព្រះច័ន្ទដែលបាត់បង់អស់រាប់រយឆ្នាំក៏បានលេចមុខនៅចំពោះមុខពួកគេទាំងពីរ400ឆ្នាំក្រោយខ្ញុំរកឃើញហើយតែពេលដែលបងឈៀងសង្ឃឹមថានឹងប្រាប់ការវេទមន្តក្នុងប្រាសាទដើម្បីដោះបណ្ដាសាអមតៈចេញពីខ្លួននោះស្រាប់តែឃើញនាវាមួយទឹកដ៏ធំមួយបានរារាំងផ្លូវទៅមុខអ្នកដែលមកដល់នោះគឺមន្ត្រីយោធាអាល្លឺម៉ង់ដែលបានចាប់ប្អូនថ្លៃរបស់បងឈៀងធ្វើជាចំណាប់ខ្មាំងដើម្បីសម្រេចមហិច្ឆតាគ្រប់គ្រងពិភពលោកមន្ត្រីយោធាអាល្លឺម៉ង់បានគំរាមកំហែងបណ្ឌិតលីលីឲ្យប្រគល់វត្ថុស័ក្តិសិទ្ធិបន្ទាប់មកក៏បញ្ជាឲ្យកូនចៅចាប់បងឈៀងនិងអ្នកផ្សេងទៀតទៅរកការវេទមន្តពួកគេមិនបានចាប់អារម្មណ៍តតែសោះថាមានឃ្មុំឆ្លប់យកការមួយបើកំពុងហោះទៅឆ្ងាយយ៉ាងលឿនតែពេលពួកគេមកដល់ប្រាសាទព្រះច័ន្ទទើបដឹងថាដើមឈើជីវិតបានស្ងួតហួតហែងរលួយអស់ហើយបាត់បង់ធម្មពលវេទមន្តមន្ត្រីយោធាអាល្លឺម៉ង់ខឹងសម្បាយ៉ាងខ្លាំងក៏សម្រេចចិត្តសម្លាប់បណ្ឌិតលីលីភ្លាមក្នុងគ្រាអាសន្នបងឈៀងក៏ចេញមុខមកហើយប្រកាសថាគាត់ដឹងពីវិធីធ្វើឲ្យដើមឈើទេពដំណើរការឡើងវិញបុរសនោះក៏ជឿពាក់កណ្ដាលមិនជឿពាក់កណ្ដាលហើយប្រគល់វត្ថុស័ក្តិសិទ្ធិឲ្យទៅគេឃើញដូច្នេះបងឈៀងក៏ប្រញាប់បំបែកដាវដែលបាក់ហើយឲ្យបណ្ឌិតលីលីដាក់ត្បូងទឹមចូលទៅក្នុងទ្រូងរូបសំណាកបន្ទាប់មកក៏យកក្បាលព្រួយមកដាក់ចូលក្នុងរន្ធគេឃើញពន្លឺដ៏ភ្លឺចែងចាំងមួយបានបាញ់ឆ្ពោះទៅលើមេឃដូចព្រួញហើយក៏រាលដាលយ៉ាងលឿនតាមបេះដូងថ្មក្រោមពន្លឺព្រះច័ន្ទដើមឈើជីវិតដែលស្ងួតហួតហែងក៏ស្រាប់តែមានជីវិតឡើងវិញភ្លាមការបិសាចដ៏ស្រស់ស្អាតជាច្រើនបានរីកឡើងហើយមនុស្សម្នេទាំងអស់បានលងខ្លួនក្នុងនោះមិនអាចដកខ្លួនរួចឡើយបងឈៀងក៏ប្រញាប់ប្រាប់បណ្ឌិតលីលីឲ្យបាញ់មកលើខ្លួនឯងភ្លាមដោយប្រើរូបកាយអមតៈគាត់បានបោកបញ្ឆោតមន្ត្រីយោធាអាល្លឺម៉ង់បានសម្រេចឲ្យបង្វែរការចាប់អារម្មណ៍ទៅរកការបិសាចវិញចំណែកខ្លួនគាត់វិញក៏បានផុសចេញពីទឹកហើយលបឡើងលើទូកឈើយ៉ាងស្ងាត់ស្ងៀមដោយមានការសហការគ្នាជាមួយប្អូនថ្លៃពួកគេក៏បានសម្លាប់ស្រូវវិញបានដោយជោគជ័យរាល់ពេលណាបណ្ឌិតលីលីយឺសញ្ញាក៏ងាកខ្លួនរុញអ្នកយាមចេញនៅពេលដែលស្រូវធ្លាក់ចុះគាត់ក៏ចាប់ខ្សែពូហោះឡើងទៅលើអាកាសចង់ដណ្ដើមយកការបិសាចមុនគេប៉ុន្តែនៅពេលនោះពេលដែលពន្លឺព្រះច័ន្ទចាប់ដើមរលត់បន្តិចម្ដងដើមឈើជីវិតក៏បាត់បង់កម្លាំងយ៉ាងលឿនការបិសាចដែលស្ថិតនៅក្នុងម្លប់ក៏ចាប់ដើមជ្រុះជាច្រើនសន្លឹកហើយមើលទៅហាក់ដូចជានឹងបរាជ័យទៅហើយនៅពេលដ៏គ្រោះថ្នាក់នេះបណ្ឌិតលីលីក៏បានគេចខ្លួនយ៉ាងលឿនទីបំផុតគាត់ក៏បានបេះការបិសាចបានសម្រេចមុនពេលពន្លឺព្រះច័ន្ទរលត់បាត់ប៉ុន្តែមិនទាន់បានសប្បាយចិត្តផងមេឃឈើក្រោមជើងក៏រលួយបាក់ភ្លាមស្ទើរតែធ្វើឲ្យគាត់ស្លាប់នៅនឹងកន្លែងទៅហើយមន្ត្រីយោធាអាល្លឺម៉ង់ឃើញដូច្នេះក៏ចង់ខ្សែសុវត្ថិភាពភ្លាមហើយបញ្ចុះបញ្ចូលលីលីឲ្យប្រកួតការបិសាចឲ្យខ្លួនគ្មានផ្លូវទេលែងខ្ញុំទៅបងឈៀងក៏ប្រញាប់បដូរទីដៅភ្លាមតាមការរំលឹករបស់បណ្ឌិតលីលីទីបំផុតគាត់ក៏បានចាប់ការបិសាចបាននៅត្រង់ក្បាលទូកមិននឹកស្មានថានៅពេលនោះក្រុមឃ្មុំឆ្លុកក៏បានបកក្រោយវិញភ្លាមបន្ទាប់មកក៏ចាប់ផ្ដើមប្រមូលផ្ដុំគ្នាជារូបមនុស្សតាមពិតពួកបិសាចដែលជាប់ឃុំនៅអាម៉ាហ្វូនរាប់រយឆ្នាំបានលួចតាមដានការវេទមន្តដែលអាចបំបត្តិបណ្ដាសាបានយូរហើយពួកវាបានសម្លាប់មន្ត្រីអាល្លឺម៉ង់ដោយគ្មានមេត្តាហើយបានវាយប្រហារទៅលើបណ្ឌិតលីលីដើម្បីជួយសង្គ្រោះមនុស្សជាទីស្រឡាញ់បងឈៀងក៏បានយកការវេទមន្តមកតាក់ទាញចំណាប់អារម្មណ៍របស់អាចេបន្ទាប់មកក៏បានបណ្ដេញប្អូនថ្លៃនិងខ្លាខិនចិញ្ចឹមចុះពីលើប៉ាល់ទេពធីតាត្រៀមបុកទម្លុះរួមក្រោមដីដើម្បីកាត់ផ្ដាច់ទឹកទន្លេអាម៉ាហ្សូនដែលហូរមិនដាច់ព្រោះមានតែវិធីនេះទេទើបបិសាចនឹងត្រូវបណ្ដាសាវិញហើយប្រែទៅជារូបសំណាកថ្មតែបិសាចដើមឈើមិននឹងឲ្យគេសម្រេចបំណងទៅវាបានបុកកញ្ចក់បែកខ្ទេចភ្លាមដើម្បីព្យាយាមខាត់បងឈៀងពេលឃើញដូច្នោះបិសាចត្រីអណ្ដែងក៏ប្រញាប់ចូលរួមហើយច្របាច់ក៏បរោះនោះយ៉ាងណែនទោះបងឈៀងខ្លាំងយ៉ាងណាក៏ដោយតែពេលប្រឈមមុខនឹងសត្វអមតៈដែលមានសមត្ថភាពព្យាបាលខ្លួនឯងដ៏គួរឲ្យខ្លាចទាំងនេះមិនយូរប៉ុន្មានក៏បាត់បង់ការផ្ដោតអារម្មណ៍និងចុះខ្សោយកម្លាំងរហូតចាញ់ព្រៀបគេអាជីលេបានបញ្ជាខ្សែនោះឲ្យបោកដៃបងឈៀងចេញទើបដឹងថាម្ខាងទៀតបានបដូរការវេទមន្តរួចហើយបានឲ្យប្អូនថ្លៃយកទៅជូនបណ្ឌិតលីលីជាការដូចចែកផ្លូវពេលគេដឹងខ្លួនចង់ងាកចេញក៏ហួសពេលបាត់ទៅហើយក៏ប៉ាល់ទេពធីតាព្រះច័ន្ទបានបុកជញ្ជាំងក្នុងល្បឿន80គីឡូម៉ែត្រក្នុង1វិនាទីបណ្ដាលឲ្យទឹកទន្លេហូរចេញតាមប្រហោងអស់យ៉ាងលឿនបណ្ដាសារបស់មេកូសម្ព័ន្ធលើមនុស្សគ្រប់គ្នាក៏មានប្រសិទ្ធភាពភ្លាមរួមទាំងបងឈៀងផងដែរគឺត្រូវបានវេលារំពាត់យ៉ាងណែនជាប់ជញ្ជាំងយ៉ាងណែនហើយបន្តិចម្ដងក៏ប្រែទៅជារូបសំណាកថ្មបណ្ឌិតលីលីបាននឹងឯមុខបងឈៀងទាំងទឹកមុខក្រៀមក្រំ
ក្នុងចិត្តស្រាប់តែនឹកឃើញរឿងព្រេងនិទានអំពីទឹកភ្នែកព្រះច័ន្ទដូច្នេះគាត់ក៏ប្រញាប់ដាក់ផ្កាអរិយចុងក្រោយចូលមាត់បងឈៀងតែមិននឹកស្មានថាដុំថ្មលើខ្លួនបុរសនោះបែរជារបូតចេញយ៉ាងលឿនទីបំផុតក៏បានបំបត្តិបណ្ដាសារាប់រយឆ្នាំបានសម្រេចនៅទីបញ្ចប់បងឈៀងក៏បានចាក់ចេញពីអាម៉ាហ្វូនតាមបំណងហើយបានទៅទីក្រុងឡុងជាមួយបណ្ឌិតលីលីរស់នៅយ៉ាងសប្បាយរីករាយរឿង Jungle Cruise បានប្រើបណ្ដាសារាប់រយឆ្នាំដើម្បីបង្ហាញពីការប្រឈមមុខចុងក្រោយរវាងលោកលុននិងការសង្ឃរស់អាជីរ៉េបានលះបង់ប្រលឹងខ្លួនឯងដើម្បីការតាំងចិត្តខ្លាយជាបិសាចហើយត្រូវរងទុក្ខវេទនាជារៀងរហូតចំណែកបងឈៀងវិញត្រូវជាប់ឃុំឃាំងនិងត្រូវគេធ្វើទារុណកម្មរាប់រយឆ្នាំតែគាត់នៅតែរក្សាចិត្តស្មោះត្រង់មិនព្រមធ្វើអាក្រក់ឡើយទីបំផុតគាត់ក៏បានរំដោះខ្លួនចេញពីបណ្ដាសាដោយសេចក្តីល្អនិងហេតុផលជីវិតអមតៈមិនមែនជាបោជ័យទេលោកលុនទេទើបជាគប់ដ៏ជ្រៅបំផុតមានតែការរៀនសូត្របោះបង់ការតាំងចិត្តទើបអាចទទួលបានការរំដោះខ្ញុំអាលីនប៉ានយើងជួបគ្នាវគ្គក្រោយទៀត